ចាសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូនឹងនាំមកបង្ហាញរបៀបខ្ញុំធ្វើផ្អកបង្គាផ្អកកពឹសហ្នឹងណាចាហើយវីដេអូមុននោះខ្ញុំបង្ហាញរបៀបខ្ញុំទៅយកបង្គាស្រស់ហើយយកមកត្រាំជាមួយទឹកត្រីធ្វើជាបំរុងធ្វើជាផ្អកអីចឹងណាដូចនេះផ្អកកពឹសហ្នឹងចាហើយនេះគឺជាបង្គាហើយខ្ញុំហៅថាផ្អកបង្គាពីព្រោះវាធំដែរណាវាមិនសូវតូចប្រហែលទេចាខ្ញុំយកមកចាវជាមួយរំដេងហើយនឹងអង្ករលីងយើងទុករយៈពេល7ថ្ងៃទៅវាចូលជាតិវាជូរវាមិនជូរខ្លាំងទេចាហើយដល់ពេលដែលយើងធ្វើហើយអញ្ចឹងយើងយកទៅដាក់ក្នុងទូទឹកកកទៅវាអត់សូវជូរទេទុកបានយូរហើយនេះខ្ញុំលក់ក្នុងមួយកែវខ្ញុំលក់ក្នុងមួយកែវ$20វាមានចំណុះវា16អោនសហើយបើសិនណាបងប្អូនត្រូវការចង់កំងអីខ្ញុំអាចដាក់ក្នុងកែវក៏បានដាក់នៅក្នុង vacuum bag ហ្នឹងក៏បានដែរដើម្បី save shipping ចាបើខ្ញុំ send vacuum bag ខ្ញុំ charge $8.55 ក្នុង padded envelope បើដាក់ក្នុងកែវអញ្ចេះខ្ញុំ charge $15.50 ប្រអប់ medium ចាហើយចង់ដាក់ចេះក៏បានចង់ដាក់ក្នុងថង់ក៏បានដែរហើយខ្ញុំមានបោះដុំ wholesale ដែរណាតែត្រូវការយក25ផោនឡើងបានខ្ញុំលក់ wholesale ឲ្យចាបង្គាផ្អកហ្នឹងអាចយកមកធ្វើជា mum paste ហើយយើងយកមកចាវជាមួយល្ហុងចេះចាហើយមុននឹងធ្វើ mum ល្ហុងត្រូវការ mum paste បានคล้ายទៅជាចេះណាចាហើយបើចង់ធ្វើជា mum ល្ហុងជាមួយកពឹសបង្គាคล้ายទៅជាចេះហើយឥឡូវនេះខ្ញុំបង្ហាញអ្នកទាំងអស់គ្នារបៀបយើងធ្វើរបៀបផ្សេងមួយទៀតដូចជាភ្លាក៏បានម៉ាំក៏បានដែរចំទៅឡាបចានេះត្រូវការផ្អកហ្នឹងត្រូវការរំដេងខ្ញីក្រូចឆ្មាជីក្រហមខ្ទឹមសម្ទេសចាតែប៉ុណ្្នឹងឯងហើយយើងច្របល់ចូលគ្នាចឹងទៅយើងដាក់ក្នុងចានយើងច្របល់ចូលគ្នាហើយយើងដាក់ស្ករបើយើងចឹងដាក់ប៊ីចេងបន្តិចហើយបើត្រូវការហឹរដូចខ្ញុំដាក់ម្ទេសក្រៀមម្ទេសហុយចាហើយយើងច្របល់ចូលគ្នាហើយដាក់អង្ករលីងហើយច្របាច់ក្រូចឆ្មាហើយដាក់ជីចឹងបើយើងចង់ដាក់ជីក្រហមក៏បានដូចខ្ញុំចេះខ្ញុំអត់មានជីគ្រប់មុខណាបើសិនចង់ដាក់ជីគ្រប់មុខក៏ល្អដែរហើយយើងច្របល់ចូលគ្នាទៅញ៉ាំនេះជាម្ហូបមួយដែលយើងអាចញ៉ាំជាមួយសាច់មាន់អាំងសាច់មាន់ដូចចៀនត្រីអាំងអីចឹងឬមួយម្ហូបអាហារសម្រន់យើងក្លែមប៊ីស្រាអញ្ចឹងទៅចាព្រោះវាមានជាតិហឹរជូរតិចណាព្រោះអានេះយើងយកមកធ្វើជា salad គេហៅថា mum salad ចាំមែនតែប្រងឯងអ្នកទាំងអស់គ្នាចង់ដឹងរបៀបកំងផលកពឹសនេះអាចចូលទៅក្នុង website របស់នាងខ្ញុំគឺ terraspicy.kitchen.com ឬមួយ follow me on Instagram ឬមួយ Facebook it's the same as Terra Spicy Kitchen ចានឹងហើយវីដេអូនេះខ្លីទេខ្ញុំចង់ជម្រាបតែប៉ុណ្្នឹងឯងហើយមានលក់បោះដុំហើយនឹងលក់រាយចាហើយបោះដុំត្រូវការ25ផោនអាប់បានខ្ញុំផ្ញើទៅឲ្យណាហើយ inbox me for the price for the wholesale price បើមិននេះទេក្នុង1ផោននេះខ្ញុំលក់$20ដើម្បីឲ្យអ្នកទាំងអស់គ្នាយកទៅធ្វើម៉ាំល្ហុងអីខ្លួនឯងចឹងណារៀនធ្វើខ្លួនឯងចាខ្ញុំសូមអរគុណច្រើនចំពោះបងប្អូនដែលបានតាមដានវីដេអូនេះហើយសូមកុំភ្លេចចុច Subscribe ទៅ YouTube របស់នាងខ្ញុំដើម្បីបានទស្សនាវីដេអូថ្មីៗទៀតសូមអរគុណ